រាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូមានលំហាត់តាក់ទងជាមួយមេរៀនថាមពលកម្ដៅសម្រាប់ថ្នាក់ទី11អញ្ចឹងនៅក្នុងលំហាត់មួយនេះដែរអញ្ចឹងជាជំហានដំបូងក្នុងការដោះស្រាយលំហាត់ជាការ recommend របស់អ្នកគ្រូទេអញ្ចឹងយើងព្យាយាមអានប្រធានឲ្យយល់ជាមុនសិនអាចយ៉ាងតិចពី2ដងទៅ3ដងបន្ទាប់ពីអានប្រធានរួចជាការស្រេចហើយទើបយើងធ្វើតាមដំណាក់កាលតោះអញ្ចឹងយើងមកអានប្រធានទាំងអស់គ្នាគេថាតើគេត្រូវការថាមពលកម្ដៅសរុបប្រមាណដើម្បីផ្ដល់ទឹកកកដែលមានម៉ាស់10គីឡូក្រាមនៅសីតុណ្ហភាពដក8អង្សាសេកើនសីតុណ្ហភាពដល់50អង្សាសេហើយគេឲ្យកម្ដៅម៉ាស់ទឹកកកគឺ2200ស៊ូក្នុងគីឡូក្រាមអង្សាសេកម្ដៅឡាតង់រលាយទឹកកក3.34គុណនឹង10ស្វ័យគុណ5ស៊ូក្នុងគីឡូក្រាមហើយនឹងកម្ដៅម៉ាស់ទឹកគឺ4190ស៊ូក្នុងគីឡូក្រាមអង្សាសេអូខេបន្ទាប់ពីយើងអានប្រធានបានយល់ហើយយើងតោះទៅស្រង់បំរាប់ទាំងអស់គ្នាអូខេបន្ទាប់ពីអានប្រធានមកអ្នកគ្រូស្រង់បំរាប់បានប៉ុណ្នេះទី1គឺ M T កម្ដៅម៉ាស់ទឹកកកកម្ដៅឡាតង់រលាយទឹកកកហើយនិងកម្ដៅម៉ាស់ទឹកអូខេបន្ទាប់ពីយើងស្រង់បំរាប់ហើយអញ្ចឹងនៅក្នុងប្រធាននេះដែរមានចំណុចសំខាន់ក្នុងការដោះស្រាយគេសួររកថាមពលកម្ដៅសរុបអញ្ចឹងតើដើម្បីបំលែងពីសីតុណ្ហភាពដក8អង្សាសេទៅ50អង្សាសេតើមានប្រមាណដំណាក់កាលហើយដំណាក់កាលនីមួយៗមានអីប្រែប្រួលខ្លះអញ្ចឹងយើងត្រូវដឹងចំណុចសំខាន់នៅគឺត្រូវដឹងថាដក8អង្សាសេជាសីតុណ្ហភាពដែលបញ្ជាក់ថាជាសីតុណ្ហភាពនៅកកនៅឡើយអូខេអញ្ចឹងបន្ទាប់មកអ្នកគ្រូគូយ៉ាក្រាមដំបូងគឺសញ្ញាព្រួញចេញពីដក8អង្សាសេទៅសីតុណ្ហភាពប្រមាណដែរអូខេអញ្ចឹងចេញពីដក8អង្សាសេគឺទៅកកនៅកកនៅឡើយចេញពីដក8អង្សាសេគឺទៅដល់0អង្សាសេហើយប៉ុន្តែ0អង្សាសេនេះស្ថិតនៅជាអង្គធាតុរឹងនៅឡើយទេអញ្ចឹងពីដក8អង្សាសេទៅ0អង្សាសេយើងឃើញថាមានបំរែបំរួលសីតុណ្ហភាពអញ្ចឹងបើមានបំរែបំរួលសីតុណ្ហភាពបែបហ្នឹងយើងបង្កើតឲ្យមានថាមពលកម្ដៅដែលអ្នកគ្រូតាងគឺគុយមួយតែអ្នកគ្រូអត់បានសរសេរនៅលើ screen ទេបន្ទាប់ពី0អង្សាសេរឹងតើវាបំលែងក្លាយទៅជាអីបន្ទាប់អញ្ចឹងវាបំលែងក្លាយទៅជា0អង្សាសេរក្សាសីតុណ្ហភាពដដែលប៉ុន្តែជា0អង្សាសេរាវអញ្ចឹងវាបំលែងសមាសធាតុពីអង្គធាតុរឹងក្លាយទៅជាអង្គធាតុរាវដោយវាអត់បានបដូរសីតុណ្ហភាពទេប៉ុន្តែបដូរសភាពគឺបដូរពីភាពរឹងក្លាយទៅជារាវអញ្ចឹងបើវាអត់បដូរសីតុណ្ហភាពបែបហ្នឹងវាក៏បង្កើតបាននៅថាមពលកម្ដៅដែរប៉ុន្តែរក្សាសីតុណ្ហភាពដដែលដែលយើងអត់អាចប្រើរូបមន្តគុយស្មើនឹង MC delta T បានទេដោយសារតែគុយស្មើនឹង MC delta T គឺប្រើបាននៅពេលដែលមានបំរែបំរួលសីតុណ្ហភាពប៉ុណ្ណោះប៉ុន្តែនៅក្នុងដំណាក់កាលនេះយើងឃើញថា0អង្សាសេនិង0អង្សាសេគឺនៅរក្សាសីតុណ្ហភាពដដែលប៉ុន្តែវាបដូរអីគេគឺវាបដូរសមាសភាពពីរឹងក្លាយទៅជារាវអញ្ចឹងនៅត្រង់នេះក៏យើងបានថាមពលកម្ដៅមួយដែរដែលយើងតាងវាដោយគុយ2បន្តមកទៀតគឺវាបំលែងពី0រាវក្លាយទៅជា50អង្សាសេមានន័យថាបំលែងពី0អង្សាសេក្លាយទៅជា50អង្សាសេអញ្ចឹងយើងឃើញថាបំលែងពី0ក្លាយទៅជា50អញ្ចឹងវាបំលែងសីតុណ្ហភាពអញ្ចឹងនៅពេលដែលវាមានបំរែបំរួលសីតុណ្ហភាពយើងអាចប្រើគុយស្មើនឹង m គុណនឹង c គុណនឹង delta T បានប៉ុន្តែយើងមើលយើងបង្កើតបាននៅថាមពលកម្ដៅអញ្ចឹងយើងតាងវាដោយគុយ3តែអ្នកគ្រូបានសរសេរទេបញ្ជាក់អូខេតោះអញ្ចឹងបន្ទាប់ពីយើងយកគូសយ៉ាក្រាមហើយយើងមើលតើយ៉ាក្រាមរបស់យើងតើមានថាមពលកម្ដៅប្រមាណដំណាក់កាលអញ្ចឹងពីដក8មក0គឺយើងតាងវាដោយគុយ1មកចំណែកពី0រឹងទៅ0រាវយើងតាងវាដោយគុយ2មកបន្ទាប់មកចុងក្រោយនោះគឺពី0អង្សាសេរាវក្លាយទៅជា50អង្សាសេគឺយើងបានតាងដោយគុយ3តោះអញ្ចឹងយើងទៅដោះស្រាយទាំងអស់គ្នាអូខេទី1គឺយើងគណនាថាមពលកម្ដៅសរុប បន្ទាប់មកទៀតគឺយើងប្រើតាមរូបមន្តគឺយកគុយតាមដំណាក់កាលនីមួយៗបូកវាបញ្ចូលគ្នាយើងនឹងឃើញថាមពលកម្ដៅសរុបហើយប៉ុន្តែគុយ1គុយ2និងគុយ3យើងអត់ស្គាល់ទេតែយើងអាចរកគុយ1បានអូខេបន្ទាប់មកយើងរកគុយ1តាមរូបមន្តគុយ1ស្មើនឹង m អញ្ចឹងកម្ដៅម៉ាស់ដែលយើងយកមកប្រើគឺជាកម្ដៅម៉ាស់ទឹកកកដោយសារតែយើងបំលែងពីដក8ទៅ0រឹងអញ្ចឹងវានៅតែជាអង្គធាតុរឹងនៅឡើយទេអញ្ចឹងកម្ដៅម៉ាស់របស់យើងក៏ប្រើសេទឹកកកដែរតបមក delta T របស់យើងគឺយកទេស្រេចដកជាមួយនឹងទេដើមអូខេបន្ទាប់មកយើងដោយមកម៉ាស់របស់យើងគឺ10គីឡូក្រាមយើងបាញ់បែកខ្នាតទេសេទឹកកករបស់យើងគឺ2200ស៊ូក្នុងគីឡូក្រាមអង្សាសេចំណែកបំរែបំរួលសីតុណ្ហភាពរបស់យើងដំណាក់កាលដំបូងហ្នឹងគឺពីដក8ទៅ0ខេអញ្ចឹង T1 យើងតាំងដោយដក8អង្សាសេ T2 យើងតាំងដោយ0អង្សាសេបន្ទាប់មកយើងស្គាល់អស់ហើយយើងជំនួសចូលក្នុងរូបមន្តយើងមកយើងយក10គុណនឹង2200គុណជាមួយនឹង T2 របស់យើងគឺ0ដកអញ្ចឹងសញ្ញាដកនិងសញ្ញាដកយើងគុណទៅយើងបានបូកអូខេបន្ទាប់មកយើងយកមកគុណជាមួយនឹងតម្លៃរបស់យើងមកចម្លើយឃើញ176,000ស៊ូលបន្ទាប់ពីយើងរកគុយ1ឃើញហើយយើងរកគុយ2វិញម្ដងដោយគុយ2របស់យើងគឺយើងអត់អាចប្រើតាម MC delta T បានទៀតទេដោយសារតែយើងបំលែងពី0រឹងក្លាយទៅជា0រាវអញ្ចឹងវាអត់បំរែបំរួលសីតុណ្ហភាពទេបើអត់បំរែបំរួលសីតុណ្ហភាពវាបដូរតែភាពរូបគឺពីភាពរឹងទៅរាវអញ្ចឹងយើងអាចប្រើតាមកម្ដៅម៉ាស់ឡាតង់រលាយបានគឺរំលាយពីអង្គធាតុ0រឹងក្លាយទៅជាអង្គធាតុ0រាវអូខេអញ្ចឹងដោយ M របស់យើងក៏យើងស្គាល់កម្ដៅម៉ាស់ឡាតង់រលាយរបស់យើងកម្ដៅឡាតង់រលាយរបស់យើងក៏គេប្រាប់មកដែរគឺ 3.34 គុណដល់ 0.5 ស៊ូក្នុងគីឡូក្រាមបន្ទាប់មកយើងយកវាទៅចំនួនតម្លៃទៅយើងគុណទៅយើងមិនបាច់ទុកវាជាស្វ័យគុណទេដោយសារតែពេលដែលយើងយកទៅបូកទៅឲ្យយើងងាយស្រួលក្នុងការបូកលេខតែពីយើងរកគុយ2ហើយយើងរកគុយ3ដោយគុយ3របស់យើងគឺបំលែងសីតុណ្ហភាពគឺពី0រាវក្លាយទៅជា50អង្សាសេអញ្ចឹងវាមានបំរែបំរួលសីតុណ្ហភាពហើយអញ្ចឹងយើងអាចប្រើតាម MC delta T បានអូខេអញ្ចឹងគុយ3របស់យើងគឺស្មើនឹង M អញ្ចឹងម៉ាស់របស់យើងវាអត់ប្រែប្រួលទេព្រោះអីយើងប្រើពីទឹកកកវាទោះបីវារំលាយសមាសធាតុពីកកទៅរលាយក៏ដោយប៉ុន្តែទឹកវានៅតែម៉ាស់ប៉ុណ្ណឹងដដែលទេវាអត់ប្រែប្រួលម៉ាស់ទេអញ្ចឹងយើងអាចប្រើម៉ាស់តែមួយទៅបន្ទាប់មកគុណជាមួយនឹងកម្ដៅម៉ាស់ទឹកដោយសារតែពី0រាវក្លាយទៅជា50អង្សាសេអញ្ចឹងមានន័យថានៅក្នុងដំណាក់កាលគុយ3ហ្នឹងគឺវាក្លាយទៅជាអង្គធាតុរាវវិញអញ្ចឹងអង្គធាតុរាវគឺយើងត្រូវតែគុណម៉ាស់កម្ដៅម៉ាស់ទឹកដូចគ្នាដែរបន្ទាប់មកគឺ T2 ដល់ឲ្យ T1 អញ្ចឹងយើងដោយមក M យើងស្គាល់ CW របស់យើងគឺកម្ដៅម៉ាស់ទឹកគឺ4190ស៊ូក្នុងគីឡូក្រាមអង្សាសេចំណែក T1 និង T2 របស់យើងគឺបំលែងពី0អង្សាសេរាវក្លាយទៅជា50អង្សាសេអញ្ចឹង T1 យើងគឺ0ចំណែក T2 គឺ50អូខេរកឃើញគុយ3ហើយយើងគុណលេខអីអស់ហើយយើងឃើញគុយ1គុយ2និងគុយ3អញ្ចឹងបន្ទាប់ពីយើងឃើញបរិមាណថាមពលកម្ដៅទាំង3ហ្នឹងហើយយើងរកគុយសរុបមកដែលនាំឲ្យយើងបានយកតម្លៃគុយ1គុយ2គុយ3ដែលយើងរកពីលើហ្នឹងយកមកចំនួនក្នុងរូបមន្តយើងមកហើយយកវាបូកបញ្ចូលគ្នាមកវាស្មើនឹង561 1000ស៊ូលអូខេអញ្ចឹងតម្លៃនេះយើងចុងក្រោយគឺយើងដូចនេះមកគឺតម្លៃបរិមាណកម្ដៅរបស់យើងគឺឃើញ561,000ស៊ូលអូខេអញ្ចឹងនេះជាចម្លើយចុងក្រោយឯងអូខេអញ្ចឹងនៅក្នុងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងបើមានចម្ងល់អីអាច comment នៅខាងក្រោមហើយកុំភ្លេចជួយ follow ម្នាក់មួយផងឯងអរគុណសម្រាប់ការតាម